ខ្លួនក្រុមក្មេងទំនើង7នាក់ក្រៅធ្វើសកម្មភាពបង្ហោះម៉ូតូបង្កការរំខាននិងបង្កភាពអនាធិបតេយ្យនៅក្នុងមូលដ្ឋានក្រុមក្មេងទំនើងចំនួន7នាក់ត្រូវបានកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកបាណន់ឃាត់ខ្លួនក្រោយពួកគេធ្វើសកម្មភាពបង្ហោះម៉ូតូនៅតាមផ្លូវទីសាធារណៈបង្កការរំខាននិងបង្កភាពអនាធិបតេយ្យនៅក្នុងមូលដ្ឋានលោកវរៈស្នេតូហេងបារាំងអធិការនគរបាលស្រុកបាណន់បានបញ្ជាក់ថាកិច្ចប្រតិបត្តិការខាងលើនេះធ្វើឡើងកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2025នៅតាមដងផ្លូវកៅស៊ូស្ថិតក្នុងភូមិភ្នំសំពៅកាតឃុំភ្នំសំពៅស្រុកបាណន់ខេត្តបាត់ដំបងក្រោមយោបល់ដឹកនាំបញ្ជារបស់លោកឧត្តមសេនីយ៍តូដាញ់អេងប៊ុនច័ន្ទស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងនិងបានឃាត់ខ្លួនក្រុមក្មេងទំនើងចំនួន7នាក់និងម៉ូតូ3គ្រឿងនាំមកកាន់អធិការដ្ឋាននគរបាលស្រុកដើម្បីធ្វើការសាកសួរក្រោយពីបានសាកសួរពួកគេបានសារភាពទទួលស្គាល់កំហុសដែលបានប្រព្រឹត្តនិងបានធ្វើកិច្ចសន្យាឈប់បន្តសកម្មភាពនេះបន្តទៀតនិងបានឲ្យពួកគេធ្វើពលកម្មនៅអធិការរួចបានអញ្ជើញឪពុកម្ដាយអាណាព្យាបាលមកធានាយកទៅអប់រំនៅមូលដ្ឋានវិញចំណែកម៉ូតូទាំង3គ្រឿងបានដកហូតរក្សាទុករយៈពេល3ខែនៅអធិការដ្ឋានផងដែរជាមួយគ្នានេះលោកវរៈស្នេតូហេងបារាំងក៏បានស្នើដល់យុវជនទាំងឡាយណាកុំយកគំរូតាមចំពោះសកម្មភាពមិនល្អនេះឲ្យសោះព្រោះសកម្មភាពនេះនាំឲ្យសង្គមស្អប់ខ្ពើម